ជីកងកំសាន្តកាត់ក្នុងព្រៃព្រឹក្សាក៏គុណទេសភាពដ៏សែនស្រស់អស្ចារ្យស្ដាប់សំឡេងសត្វច្រៀងនៅលើវិហារចិត្តកាយាស្រស់ថ្លាកន្លងជីកាត់ក្រុងឬក៏ស្រុកស្រែចំការទៅដល់ទីណាខ្ញុំមានអ្នកនៅកំដរមើលអ្នកភូមិស្រែកសួរស្រែកហូបន្តអូសាទរជូនដំណើរថ្មីជីកងកំសាន្តកាត់ព្រៃព្រឹក្សាមិនខ្វល់ឡើយណាភាពឯការសាទៅឆ្ងាយមិនខ្លាចជាប់ជួបភ្លៀងក្តៅឬរងាព្រោះវាគឺជារឿងពិតធម្មតាកាជាមនុស្សពុះពីគុំរៀលឡើយណាទើបប្រាថ្នាយើងបានជោគជ័យកងកំសាន្តកាត់ក្នុងព្រៃព្រឹក្សាក៏គុណទេសភាពដ៏សែនស្រស់អស្ចារ្យស្ដាប់សំឡេងសត្វច្រៀងនៅលើវិហារចិត្តកាយាស្រស់ថ្លាកន្លងជីកាត់ក្រុងឬក៏ស្រុកស្រែចំការទៅដល់ទីណាខ្ញុំមានអ្នកនៅកំដរមើលអ្នកភូមិស្រែកសួរស្រែកហូបន្តអូសាទរជូនដំណើរថ្មីជីកងកំសាន្តកាត់ព្រៃព្រឹក្សាមិនខ្វល់ឡើយណាភាពឯការសាទៅឆ្ងាយមិនខ្លាចជាប់ជួបភ្លៀងក្តៅឬរងាព្រោះវាគឺជារឿងពិតធម្មតាកាជាមនុស្សពុះពីគុំរៀលឡើយណាទើបប្រាថ្នាយើងបានជោគជ័យកាជាមនុស្សពុះពីគុំរៀលឡើយណាទើបប្រាថ្នាយើងបានជោគជ័យ